بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. ក្នុងយើងបន្តមេរៀនរបស់យើងតទៅទៀតតទៅនឹងភស្តុតាងនៅក្នុងសុន្នះបញ្ជាក់អំពីរូបូបិយ៉ារបស់អល់ឡោះសុបហានាហូវ៉តាអាឡាមានសេចក្តីរាយការណ៍មួយបានកត់ត្រាដោយអ៊ីម៉ាំអាហ្មាត់និងអាប៊ូដាវូតរាយការណ៍អំពីអាប់ឌុលឡោះប៊ិនអាស្អាប់ឌុលឡោះប៊ិនសាខីររ៉ាឌីយ៉ាឡោះអានហូអំពីណាប៊ី សល្លឡោះអាឡៃហ៊ីវ៉សាឡាំលោកអមីមប្រសាទថាអសយីឌូអល់ឡោះតបារកាវ៉តាអាឡាមានន័យថាចៅហ្វាយនីគឺអល់ឡោះដ៏មហាពូជ័យនិងមហាឧត្តមឧត្តមនៅក្នុងសេចក្តីនៃការនេះបញ្ជាក់ថាអ្នកដែលជាចៅហ្វាយនីលើគេបំផុត អ្នកដែលខ្លាំងពូកែលើបណ្ដាស្ដេចទាំងពួងអ្នកដែលខ្លាំងពូកែលើបណ្ដាអ្នកដែលខ្លាំងពូកែទាំងពួងគឺអល់ឡោះជាម្ចាស់ដ៏មហាខ្ពង់ខ្ពស់មហាឧត្តមឧត្តមឧត្តមមានរបាយការណ៍មួយទៀតបានកត់ត្រានៅក្នុងគីតាបអ៊ីម៉ាំទីរមីស៊ីនិងអ្នកផ្សេងទៀតបានបញ្ជាក់ថានប៊ីសល្លឡោះអាឡៃហ៊ីវ៉សាឡាំបានមានប្រសាសន៍ក្នុងអនុសាសន៍ណែនាំរបស់លោកទៅចំពោះ ابن عباس رضي الله عنهما لم يسكريتا وعلم أن الأمة لو اجتمعت على أن ينفعوك بشيء لم ينفعوك إلا بشيء قد كتبه الله لك، وإن اجتمعوا على أن يضروك بشيء لم يضروك إلا بشيء قد كتبه الله عليك. رفعت الأقلام وجفت الصحف. មានន័យថាចូលអ្នកដឹងថាប្រសិនបើមនុស្សទាំងអស់រួមគ្នាចង់នាំប្រយោជន៍ដល់អ្នកវាមិនអាចកើតមានឡើយលុះត្រាតែអ្វីដែលអល់ឡោះបានកំណត់សម្រាប់អ្នកប្រសិនបើពួកគេរួមគ្នាចង់ផ្តល់គ្រោះថ្នាក់ដល់អ្នកវាមិនអាចកើតមានឡើយលុះត្រាតែអ្វីដែលអល់ឡោះបានកំណត់សម្រាប់អ្នកបកការត្រូវបានលើក សិលឹកសរសេរក៏ត្រូវបានស្ងួតនៅក្នុងសេចក្តីនៃការនេះគឺជាប្រសាសន៍របស់នាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំលោកបាននិយាយទៅកាន់អ៊ីបនុអាប់បាសរ៉ាឌីយ៉ាឡោះអានហូម៉ាដើម្បីជាការណែនាំជាការរំលឹកដល់អ៊ីបនុអាប់បាសបាននៅក្នុងនោះគាត់បានបញ្ជាក់ថាមនុស្សទូទាំងពិភពលោកប្រសិនបើចង់នាំអ្វីមួយជាប្រយោជន៍ដល់នរណាម្នាក់គឺ មិនអាចម្នាក់នោះមិនអាចទទួលបានប្រយោជន៍ទេលុះត្រាតែស្របតាមការកំណត់របស់អល់ឡោះសុបហានាហូវ៉តាអាឡារឺយើងអនុញ្ញាតថារុះត្រាតែអល់ឡោះអនុញ្ញាតឲ្យកើតមានរឿងហ្នឹងម្យ៉ាងទៀតប្រសិនបើមនុស្សទូទាំងពិភពលោករួមគ្នាចង់ធ្វើបាបចង់ប្រោសគ្រោះថ្នាក់ដល់អ្នកដល់នរឬក៏ដល់នរណាម្នាក់អញ្ចឹងវាមិនអាចកើតមានឡើងទេបើមិនអាច ទទួលគ្រោះថ្នាក់នោះទេលុះត្រាតែគ្រូនោះគឺជាគ្រូដែលអល់ឡោះបានរៀបចំដែលអល់ឡោះបានកំណត់ថាគាត់ត្រូវរងគ្រោះបកាដែលកត់ត្រាត្រូវបានលើកបានន័យអត់មានការកែប្រែទេការកំណត់របស់អល់ឡោះសុបហានាហូវ៉តាអាឡាហើយសន្លឹកបានន័យថាសន្លឹកដែលជាកំណត់ត្រាអ្វីៗដែលកើតមានឡើងទាំងអស់នោះ ក៏ត្រូវបានស្ងួតដែរបានន័យថាមិនអាចលុបឬក៏មិនអាចកែប្រែបានឡើយទាំងអស់នោះគឺអ្វីដែលអល់ឡោះបានរៀបចំគឺរួចជាស្រេចមិនអាចមានអ្វីមួយដែលបានដែលអាចកែប្រែបានោះទេទៀតដូចជាកម្មវិធីមួយដែលគេបានរៀបចំឲ្យស្រេចដែលមិនត្រូវការកែប្រែយ៉ាងដូច្នោះដែរបន្តមកទៀតយើងចូលដល់ភស្តុតាង ដែលបញ្ជាក់តាមរយៈអាកលឬក៏បញ្ញារបស់យើងយើងសួរថាតើអាកលរបស់យើងឬក៏បញ្ញារបស់យើង
អាចបញ្ជាក់បានទេថាអល់ឡោះគឺពិតជាម្ចាស់របស់យើងអល់ឡោះពិតជាពិតជាអ្នកបង្កើតពិតជាអ្នកប្រទានលាភសក្ការៈពិតជាអ្នករៀបចំកំណត់រាល់អ្វីៗទាំងអស់វិចារណញ្ញាណរបស់មនុស្សបានបង្ហាញនិងបញ្ជាក់យ៉ាងច្បាស់នៅអត្ថិភាពរបស់អល់ឡោះឬក៏យើងនៅវត្តមានដែលយើងហៅជាភាសារ៉ាប់ថាជាវូជូតនិងភាពតែមួយគត់របស់ទ្រង់ ហើយក៏បានបញ្ជាក់អំពីឫទ្ធានុភាពដ៏ខ្លាំងក្លានិងពេញលេញព្រមទាំងអំណាចរបស់ទ្រង់មកលើបណ្ដាមខ្លោកឬក៏ភាវៈដែលទ្រង់បានបង្កើតទាំងអស់ការបញ្ជាក់នេះគឺតាមរយៈការគិតនិងការពិចារណាយ៉ាងល្អិតល្អន់លើបណ្ដាសញ្ញាសញ្ញាជាច្រើនដែលចង្អុលបង្ហាញលើបញ្ហានេះក្នុងការពិចារណាលើបណ្ដាសញ្ញាទាំងនេះ មានមធ្យោបាយនិងវិធីសាស្ត្រច្រើនយ៉ាងទៅតាមភាពផ្លែកគ្នានៃសញ្ញាទាំងនោះបានន័យថាប្រសិនបើយើងយកពិចារណាញាណយកគំនិតរបស់យើងមកពិចារណាយ៉ាងល្អិតល្អន់រាល់បណ្ដាសញ្ញាដែលយើងបានឃើញនៅជុំវិញខ្លួនរបស់យើងឬក៏នៅខ្លួនរបស់យើងនៅក្នុងខ្លួនរបស់យើងយើងនឹងអាចសន្និដ្ឋានបានថាពិតជាមានម្ចាស់ដ៏ខ្លាំងពូកែ នៅពីក្រៅរឿងនេះពិតប្រាកដមែនអញ្ចឹងនៅក្នុងនោះមានវិធីសំខាន់ៗពីរក្នុងការពិចារណាបានន័យថាដើម្បីពិនិត្យឬក៏វិភាគលើរឿងនេះយើងមានវិធីសាស្ត្រពីរវិធីសាស្ត្រទី1គឺការពិចារណាលើសញ្ញារបស់អល់ឡោះក្នុងការបង្កើតរូបរាងកាយមនុស្សអញ្ចឹងយើងមើលនៅក្នុងខ្លួនរបស់យើងទាំងអស់គ្នា យើងថាយើងជាម្ចាស់កម្មសិទ្ធិលើខ្លួនរបស់យើងក៏ប៉ុន្តែយើងមិនអាចកំណត់ឬក៏បញ្ជាអ្វីដែលមាននៅក្នុងខ្លួនរបស់យើងបាននោះទេផ្ទុយទៅវិញគឺវាទៅតាមអ្វីដែលជាការបញ្ជារបស់អល់ឡោះស៊ុបហានាហូវ៉តាអាឡាវិធីមួយនេះយើងហៅថាឌីឡាឡាទុលអង្ហ្វុសយ៉ាងហៅថា ឌីឡាឡាទុលអង្ហ្វុសគឺភស្តុតាងដែលមានបញ្ជាក់នៅក្នុងរាងកាយរបស់ខ្លួនមនុស្សលោករាងកាយរបស់មនុស្សទាំងអស់គ្នាខ្លួនមនុស្សគឺជាសញ្ញាដ៏ធំមួយក្នុងចំណោមសញ្ញាជាច្រើនដែលបញ្ជាក់ពីភាពតែមួយគត់របស់អល់ឡោះជាម្ចាស់ដោយគ្មានដៃគូក្រុមហ៊ុនឡើយអល់ឡោះសុបានវតាឡាបានបញ្ជាក់នៅក្នុងកូរ៉ានថាវ៉ាហ្វីអង្ហ្វុសស៊ីគុំអាហ្វាឡាទុបស៊ីរូន មានន័យថានៅក្នុងខ្លួនរបស់ពួកអ្នកផ្ទាល់តាពួកអ្នកមិនឃើញទេឬដូចយើងនេះឧទាហរណ៍បាញ់មិញចឹងថារាល់អវយវៈដែលមាននៅក្នុងខ្លួនយើងរបស់ដែលមាននៅក្នុងខ្លួនរបស់យើងទាំងអស់យើងមិនអាចបញ្ជាលើវាបានទេអត់អាចបញ្ជាថាឯងកំតន់ឈឺចាំសែកចាំឈឺឯងកំតន់សម្រាឯងកំតន់ហត់ ឯងកំតន់ងាយនេះគឺมันអាចបញ្ជាលើខ្លួនឯងបានទេឬក៏ឯងកំតន់ស្លាប់มันអាចបញ្ជាលើខ្លួនឯងបាននោះទេនៅពេលដែលយើងដែលជាម្ចាស់ខ្លួនជាម្ចាស់នៃសម្បកខ្លួននេះយើងមិនអាចបញ្ជាលើវាបានបានន័យថាវាមានអ្នកបញ្ជានៅពីក្រោយនឹងវាមានអ្នកបញ្ជានៅពីក្រោយនឹងគឺ អល់ឡោះស៊ុបហានាហូវ៉តាឡានៅក្នុងអាយ៉ាត់មួយទៀតអល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលថាវ៉ានាហ្វស៊ីវ៉ាម៉ាសាវ៉ាហាវ៉ានាហ្វស៊ីវ៉ាម៉ាសាវ៉ាហាបានន័យថានឹងចំពោះខ្លួននឹងអ្វីដែលគេបានរៀបចំបានន័យថាអល់ឡោះស៊ុបហានាតាឡាបានស្បត់ជាមួយនឹងខ្លួនរបស់មនុស្សលោកហើយនឹងអ្វីដែល ទ្រង់បានកំណត់បានគូសបានរចនាសម្រាប់មនុស្សលោកយើងមើលតែប៉ុណ្ណេះថាមនុស្សទូទាំងពិភពលោកតាំងពីដើមរហូតមកដល់ពេលនេះហើយនឹងបន្តរហូតដល់ថ្ងៃចុងក្រោយទៀតយើងឃើញថាមនុស្សមានលក្ខណៈខុសគ្នាទាំងស្រុងមិនមានអ្វីមួយដែលដូចគ្នាទេសូម្បីតែសំឡេង ឬក៏សូម្បីតែយើងហៅថា DNA
cái giá đây nó bao giờ xong bay tay cái giá đây nó bao giờ rất có mình đối chia đài có mình đối chia đài chân thay nó dương sai tay trầm hay sân chó inshallah hay sai dương nâng bằng hay sắp ra cầu dương bằng dương nâng bằng to mê riêng nó bao giờ to thời tiết ada wa sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in.